បងប្អូនរួមជាតិជាទីគោរពប្រាប់អានកាលកំណត់ពីការបោះឆ្នោតជាតិសម្រាប់អាណត្តិក្រោយនេះក៏កាន់តែខិតជិតដល់ពេលកំណត់ដែរតែគណៈបកប្រែគ្រោះជាតិក៏នៅមិនទាន់មានតម្រុយជាក់លាក់ថានឹងបានចូលទៅរួមក្នុងការបោះឆ្នោតឬក៏អត់ទេនោះតែបើយូរទៅលើចរិតនីរិឆានហ៊ុនសែនដែលបានខិតខំប្រើគ្រប់មធ្យោបាយដល់ថោកទាបសពបែបយ៉ាងដូចជាចាប់លោកក្រុមសខាប្រធានគណៈបកសង្គ្រោះជាតិទាំងមានអភ័យឯកសិទ្ធិទាំងគ្មានលិការចាប់ខ្លួនពីតុលាការនិងបំពេញទូចាប់ទាំងកាស្រៀតដោយចោទលោកថាជាជនកម្ពុជាដើម្បីរំលាយគណៈបកសង្គ្រោះជាតិនីរិឆានហ៊ុនសែនបានបង្ខំចិត្តធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់កម្ពុជាក៏ដោយក៏បុគ្គលនេះមិនញើសនឹងធ្វើដែរដូចជាធ្វើវិសោធនកម្មគណៈបកតាមរយៈយកគណៈបកប្រជាជនជាឯកបកក្នុងការរំលាយគណៈបកសង្គ្រោះជាតិដោយប្រើតុលាការជាឈ្នន់នៃគណៈបកប្រជាជនគឺចៅក្រមដែលជាបកប្រជាជននៃគណៈបកប្រជាជនឬហៅថាអតីតក្រុមផ្នែកយើងនេះមកសម្រេចកាត់ក្តីរំលាយគណៈបកសង្គ្រោះជាតិនិងដាក់បញ្ញត្តិមិនឲ្យមន្ត្រីជាន់ខ្ពស់118រូបធ្វើនយោបាយក្នុងរយៈពេល5ឆ្នាំទៀតយើងសួរថាតើនាយរដ្ឋមន្ត្រីហ៊ុនសែនមានសិទ្ធិអំណាចអ្វីមកអនុម័តរំលាយគណៈបកសង្គ្រោះជាតិតាមទំនឹងចិត្តដូច្នេះបងប្អូនរួមជាតិនិងសហគមន៍មន្ត្រីជាតិក៏បានមើលឃើញដូចគ្នាដែរថាហ៊ុនសែនធ្វើបែបនេះព្រោះវាខ្លាចសន្ទុះប្រជាប្រិយភាពរបស់គណៈបកសង្គ្រោះជាតិនឹងអាចធ្វើឲ្យគណៈបកប្រជាជនចាញ់ឆ្នោតនៅអាណត្តិក្រោយនេះមិនខានម្ល៉ោះហើយនាយរិឆានហ៊ុនសែនដែលជាមនុស្សមានចិត្តអាត្មានិយមច្រឡោមខាមជាអ្នកលេងជើងកាងក៏រងល្បិចទុច្ចរិតប្រព័ន្ធយ៉ាងមករំលាយគណៈបកសង្គ្រោះជាតិនៅថ្ងៃទី16វិច្ឆិកាឆ្នាំ2017ឲ្យដល់នៅក្តីវិនិច្ឆ័យនេះឯងតែការពិតគណៈបកសង្គ្រោះជាតិរលាយឈ្មោះតែនៅលើក្រដាស់ទេឯការពិតជាក់ស្ដែងព្រលឹងនៃគណៈបកសង្គ្រោះជាតិបានកប់ជាប់ទៅក្នុងបេះដូងប្រជាពលរដ្ឋខ្មែរជាងមួយជំហានប្រទេសទៅហើយនឹងជាហេតុធ្វើឲ្យនាយរដ្ឋាភិបាលហ៊ុនសែនដេកមិនលក់នៅក្នុងស្ថានភាពដ៏ជំរងចម្រាស់ដែលគណៈនាយរដ្ឋាភិបាលហ៊ុនសែនបានខំរំលាយគណៈបកសង្គ្រោះជាតិដ៏សាហាវនិងបំពេញច្បាប់កំពូលរបស់ប្រទេសកម្ពុជានេះគឺជាការពិត 100% ជាសំណាងល្អនៅក្នុងលោកនេះមានប្រទេសច្រើនដែលមានសុភនិឆ័យបានកាន់ជើងគណៈបកសង្គ្រោះជាតិថាជាគណៈបកដែលទទួលរងទុកជរណកម្មនិងការបដន្តាទីគណៈបកនិរិឆានហ៊ុនសែនហើយសហគមន៍អន្តរជាតិនេះមានសាភៀនៃប្រទេសទាំង170ប្រទេសហើយ IPU សហជាតិអឺរ៉ុបអង្គការសហប្រជាជាតិនិងប្រទេសធំៗមានថារដ្ឋអាមេរិកកាណាដាជប៉ុនឥណ្ឌូនេស៊ីសាភៀនៃប្រទេសអាស៊ានសុទ្ធតែបានជួយគ្រប់គ្រងគណៈបកសង្គ្រោះជាតិនិងលើកទឹកចិត្តគណៈបកដ៏ធំនេះតែទន្ទឹមនឹងការលើកទឹកចិត្តពីសហគមន៍អន្តរជាតិជាក៏ដោយតែជាអកុសលនៅលើផែនដីនេះនៅមានប្រទេសដែលមានមេដឹកនាំមិនគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដូចជាប្រទេសកុម្មុយនីមួយចំនួនមានប្រទេសរុស្ស៊ីយួនកូរ៉េខាងជើងនិងចិនដីគោកហើយនៅក្នុងចំណោមប្រទេសកុម្មុយនីទាំងនេះមានប្រទេសចិនដីគោកនេះបានមកជួយគ្រប់គ្រងនាយរិឆានហ៊ុនសែនយ៉ាងពេញមុខដែលជាហេតុធ្វើឲ្យនាយរិឆានអតីតនាយកខ្មែរក្រហមនេះឡើងចាងលែងស្ដាប់មតិអន្តរជាតិនិងប្រទេសសេរីនានាក្នុងលោកនឹងក៏តែសោះភាពរឹងតឹងរបស់នាយរិឆានហ៊ុនសែនមើលមិនឃើញពីផ្លូវសម្រោះសម្រួលជាមួយគណៈបកសង្គ្រោះជាតិតតែសោះគឺមានតែទិដ្ឋិមានះរឹងតឹងយកឈ្នះ
លើគណៈបកសង្គ្រោះជាតិដោយល្បិចកលរាជធានីក្រោមការឧបត្ថម្ភពីប្រទេសចិនកុម្មុយនីស្តតែប៉ុណ្ណោះសូមបងប្អូនពិចារណាលើពាក្យសម្ដីរបស់ដេរីឆានុនតែនដែលបាននិយាយអង្វរពលករនៅរោងចក្របាវិតថ្ងៃទី 9 អូសភាមើល តាមសម្ដីនេះបញ្ជាក់ឲ្យឃើញថាដេរីឆានហ៊ុនសែនមានការផិតភ័យខ្លាំងទើបអង្គការកម្មករនៅតាមរោងចក្រឲ្យជួយបោះឆ្នោតឲ្យគណៈបកខ្លួននោះ លើសពីនេះដេរីឆានហ៊ុនសែនបានចំណាយប្រាក់ច្រើនដើម្បីសោកទឹកចិត្តកម្មករនិងការខុបខិតជាមួយនឹងថៅកែរោងចក្របង្ខំឲ្យកម្មករត្រូវតែចេញមកទទួលស្វាគមន៍ហ៊ុនសែនបើកម្មករណាមិនព្រមធ្វើតាមទីនឹងទទួលនូវទុក្ខវិបាកគ្រប់បែបយ៉ាងនេះបញ្ជាក់ឲ្យឃើញថាឆ្កែក្ដីឃ្វៀននៅតែឃ្វៀនមិនអាចលាបានដាច់ខាត ឬមួយដែលជាលោកថាត្រកូលសជាតិនិយាយតបពូចដូច្នេះមនុស្សពីលដោយដេរីឆានហ៊ុនសែននេះមិនអាចកែចរិតបានដាច់ខាតចំពោះសម្ដីរបស់ដេរីឆានហ៊ុនសែនអង្គការកម្មករនៅបាវិតឲ្យជួយបោះឆ្នោតឲ្យគណៈបកប្រជាជននេះលោកសំរងស៊ីក៏បានរំលឹក ដាស់តឿនឲ្យប្រជាពលរដ្ឋយល់អំពីល្បិចបោកប្រាស់របស់ហ៊ុនសែនដែលមានសេចក្តីថាតែនិយាយតែពីរឿងសន្តិភាពខ្លាំងៗរបស់គាត់ពីសន្តិភាពក្នុងខ្មោចសន្តិភាពវិស្វករសន្តិភាពក្រមការជាសង្កត់របស់គាត់ពីដែលប្រជារាស្រ្តរងគ្រោះស្រេចយំបាត់ដីឃ្លីគេលួចប្រឆាំងគេអបអរសាទរសង្គ្រាមជាតិនិងគាត់ក៏និយាយទេ ការរៀនធ្វើពជារៀនចំណាក់ស្រុករបស់ខ្លួននេះទៅទីជួយគឺនៅប្រទេសប្រជាជាតិខាងមិនទឹកដោះស្រាយអំពីបញ្ហាជីវភាពរស់នៅរបស់ប្រជារាស្រ្តប្រកបរដ្ឋាភិបាលរបស់ពលរដ្ឋទេព្រមទាំងប្រជាជាតិខាងជួយសុខចិត្តទៅបង្រួមចិត្តយ៉ាងច្រើនប្រជាជាតិខាងនៅឱកាសក្នុងគ្រានេះបងប្អូនអាចវិនិច្ឆ័យទៅលើបុគ្គលិកលក្ខណៈរបស់មេដឹកនាំទាំងពីរនេះបានហើយ ថាតើមួយណាបានគិតពីប្រទេសជាតិមេត្តាភូមិហើយមួយណាដែលគិតតែប្រយោជន៍ដល់ខ្លួនដោយពីសប្តាហ៍មុនខ្ញុំបានជូនជាមជ្ជបាយជួយមេដាកម្ពុជាយើងមានតែផ្លូវមួយទេគឺបងប្អូនរួមជាតិខ្មែរលោកគ្រប់ស្រទាប់ឋានៈត្រូវតែរួមរួមគ្នាទម្លាក់នេរីឆានហ៊ុនសែនកុំឲ្យបានកាន់អំណាចតទៅទៀតបើបុគ្គលនេះ នៅតែកាន់អំណាចមួយអាណត្តិទៀតមេដាកម្ពុជាយើងនឹងរលំរលាយឬក៏អាចធ្លាក់ទៅក្រោមមហាអំណាចកុម្មុយនីសដោយសម័យពលពតចំនួន3ឆ្នាំ8ខែនិង 20ថ្ងៃនោះម្ដងទៀតមិនខានឡើយដូច្នេះនៅក្នុងនេតិខ្មែរក្រោកឡើងនេះខ្ញុំសូមអង្វរបងប្អូនស្ទៀងចាំមើលថា បើគណៈបកសង្គ្រោះជាតិមិនមានវត្តមាននៅក្នុងបញ្ជីបោះឆ្នោតជាតិនៅក្នុងខែកក្កដានេះទេសូមបងប្អូនរួមជាតិទាំងអស់គ្នាធ្វើពហិការកុំទៅបោះឆ្នោតគ្រប់គ្រងគណៈបកប្រជាជនឬគណៈបកណាមួយឲ្យសោះព្រោះគណៈបកណាមួយឈ្នះក៏ដោយក៏ដេរីឆានហ៊ុនសែនវាមិនឲ្យឈ្នះដាច់ខាតនៅត្រង់ចំណុចនេះបងប្អូនទាំងអស់ហើយខ្ញុំមិនបាច់បកស្រាយទេ តែបងប្អូននៅតែមានអ្នកមិនព្រមយល់ពីមហាគ្រោះថ្នាក់របស់ជាតិយើងនេះទេយើងទាំងអស់គ្នានិងមេត្តាកម្មជាយើងនឹងត្រូវចប់ហើយសូមបងប្អូនចងចាំថាសម័យនេះជាសម័យគ្រោះលិចអំបែងអំដែងដូច្នេះផ្លូវមានតែមួយគឺយើងត្រូវតែធ្វើឲ្យអាពូចអំបែងនេះវាលិចទៅបាត់ដល់ទើប ជាតិកម្ពុជានិងយើងជាកូនចៅខ្មែរអាចមានជីវិតរស់នៅលើមាតុភូមិកំណើតរបស់យើងគ្រប់ៗគ្នាបានពីជំបាជាតិអង្សាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ទីរដ្ឋមីនីសូតាសហរដ្ឋអាមេរិក
ដោយសេចក្តីគោរពប្រាណនិងសំណាងស្មោះសូមអរគុណនិងសូមជម្រាបលាលោកលោកទីគោរពប្រាណរឿងនយោបាយនៅឯស្រុកខ្មែរខ្ញុំស្ទើរតែលែងចង់លើកយកមកជំរាបជារាយព្រោះវាគំរក់ហួសទីគំរក់បាទយកស្អីមកជំរាបលោកអ្នកនាងលោកអ្នកនាងក៏ជ្រាបអស់ទៅហើយនៅតែនោះមានតែរឿងចង្រៃរំរុកមកពីអាមនុស្សចង្រៃដែលឃើញគេនាំគ្នាហៅវាថាអាដេរិឆានស្ទើរតែគ្រប់មាត់ទៅហើយពេលនេះជាការពិតក៏យើងលែងចង់ចេញឈ្មោះអាសត្វនរកមួយរូបនេះទៀតទៅហើយព្រោះវាថោកទៀតគួរហេតុពេកបាទក្រៅពីវាធ្វើបាបប្រជារាស្ត្រខ្មែរដោយអត់រវីរវល់ថាអ្នកណាត្រូវយកដីយកភ្លីនឹងនិយាយមិនទេបងប្អូនខ្មែរពីកោះកុងរាប់រយអ្នកនៅតែបន្តជ្រងរូបថតអាចងៃនឹងហើយនឹងប្រព័ន្ធវានឹងសុំឲ្យជួយទៅវាជួយអីបើពួកវាទាំងអស់ហ្នឹងដែលធ្វើបាបប្រជារាស្ត្រខ្មែរហ្នឹងហើយបងប្អូនគួយនៅខាងអត់ដល់មានជ័យក៏ក្តៅក្រហាយមកអំពីពួកអាក្រុមហ៊ុនចិនគ្រប់សពមកស្រុកខ្មែរតាំងពីរឿងរ៉ែមាសរ៉ែអីហ្នឹងដែលមានអសនិច្ចអីហ្នឹងបាទជាតិពុលធ្វើឲ្យមនុស្សស្លាប់ហើយគេអត់រវីរវល់ទេវាអត់រវីរវល់តែម្ដងបាទឥឡូវហ្នឹងបណ្ដាលឲ្យយួនចូលមកទៀតដាំបន្លែដាំអីស្រុកខ្មែរតើវាធ្វើអញ្ចឹងដើម្បីស្អីมันជួយខ្មែរវាទៅជួយយួននឹងអានោះទៅវិញអានេះវាចំជានរកប្រែតទៅតែមែនទេមិននិយាយយ៉ាងណាទេគឺចំចាយវារំលោភលើច្បាប់ដែលមានទាំងឡាយមិនថាច្បាប់ជាច្បាប់អន្តរជាតិអីទាំងអស់ដូចជាឧទាហរណ៍ងាយៗវារំលោភច្បាប់បោះឆ្នោតនេះគ្រាន់តែយកមួយករណីមកជម្រាបវាដើរឃោសនាសុំឲ្យខ្មែរបោះឆ្នោតអរគណៈបច្ចម្រៃរបស់វាមុនពេលដែលគេអនុញ្ញាតឲ្យធ្វើយុទ្ធនាការឃោសនាបោះឆ្នោតវាដើរចែកលុយឲ្យអ្នកបោះឆ្នោតធ្វើប្រងើយដល់បំពេញគ្រប់បំពេញសពអ្នកណាបោះឆ្នោតឲ្យគណៈបច្ចរបស់វាទៀតនឹងចំជាប្រើការលេខបានតែម្ដងហើយខ្ញុំនឹងចង់លើកយករឿងគម្រក់គម្រក់នៃរដ្ឋាភិបាលចង្រៃកញ្ចេះយួនកញ្ចេះចិនហ្នឹងយកមកជំរាបហើយព្រោះវាថោកទៀតហួសហេតុពេកបាទតើពេលណាទៅទៅព្រះធរណីនិងរាជាបើផ្លូវឲ្យអាចង្រៃនេះវាធ្លាក់ទៅតាមរកឆាប់ឆាប់យើងមិនបានឮពីមនុស្សត្រូវព្រះធរណីស្រូបមកយូរហើយដូចជាតាំងតពីទេវត្រតព្រះធរណីស្រូបមកក៏មិនឮថាមានកាមនុស្សណាត្រូវស្រូបទៀតបាទខ្ញុំសុំឲ្យស្រូបអាចង្រៃខ្វាងនេះឆាប់ឆាប់ទៅលោកម្ចាស់ហើយឥឡូវនេះនឹងទីមត្រែងសម្រាប់នេះខ្ញុំមិនបានធ្វើពីនេះពីនោះព្រោះមិនស្រួលខ្លួនជាមនាសហើយក៏កប់ចន្លោះទៅទៀតទៅសេវិកប្រើម៉ៅស៍ច្រើនពេកបាទមានមិត្តអ្នកស្ដាប់បានទូរស័ព្ទទៅប្រាប់ពីពិធីកែជាប់សរសៃឬកប់ចន្លោះដែរខ្ញុំក៏អនុវត្តតាមព្រះបាលបន្តិចមិនទាន់ជាដាច់ម្ល៉េះទេនៅថ្ងៃច័ន្ទនេះក៏ត្រូវណាត់ជួបជាមួយនឹងពេទ្យជាមួយនឹងម៉ោឲ្យគេពិនិត្យមើលបន្តិចព្រោះនៅស្ទឹកមរៀនដៃម្ល៉េះបាទឲ្យគេពិនិត្យផ្សេងៗទៀតផងក្រែងលោបានឃើញជំងឺដែលវាលាក់ពួននៅក្នុងខ្លួនច្រើនណាជួនកាលខ្ញុំក៏គិតថាបើងាប់ឲ្យឆាប់ឆាប់ទៅក៏វាធូរទ្រូងយ៉ាងដែរប្រពៃខ្លះត្រាំមើលភាពអយុត្តិធម៌នៅលើពិភពលោកនេះស្ទើរតែមិនបានទៅហើយហើយក៏ប្រកាសហើយខ្ញុំចាស់ល្មមនឹងយល់ទៅហើយថាគ្មានអ្វីយុត្តិធម៌ទេនៅលើពិភពលោកយើងនេះជាសត្វអង់គ្លេសមួយគេថា nothing fair in love and war ហើយសត្វថ្ងៃនេះយើងក៏កំពុងតែធ្វើសង្គ្រាមចិត្តសាស្ត្រជាមួយពួកអាចម្រៃដែលវាកាន់អំណាចនៅក្រុងភ្នំពេញហើយខ្ញុំសូមអភ័យទោសថ្ងៃនេះសូមពីនេះពីនោះក្រៃក្រៃទៅចុះព្រោះថាបានណាត់នឹងពេទ្យមកនៅពេលព្រឹកដូច្នេះនៅយប់ជ្រៅមិនបានបាទនេះក៏ម៉ោង1ម៉ោង2ដែរហើយបាទដូច្នេះសូមអភ័យទោសបាទ
พราะถ้าคราวปีชื่อกับจนบ่อนหายก็เนิ่มเมียนกูนขมุยกี่สมอายปลายอัตบัตสงายหาจีดอากีเดียมเสือแต่ท่าทำสมิงเกียนสมาบ่อประหลัดเอาสำรำแต่หนึ่งรวยก็เมาจิตปีสำรับรำโลอาเทียดได้บาดิชเน่ยมสมโตยมเคลียนเอาไว้ยมอเมริกาเด็ดเด็ดเคลียนเปลวหนึ่งสไลน์โรคเคยได้ลำนังมาจมพุมันเป็นได้ตั้งแต่เรื่องอย่างไรโดยเฉพาะมันจะเรียกว่ามันไม่มาเรื่องอะไรอย่างไรนั่นหรอกมามันจะเรียกประกาศรับประชับชับประชับชับเรื่องว่ามันจะสับที่ก้อนว่าที่จะสัตว์สวายเนมาเขียนเรื่องปีบริอังโกมาจึงเรียกมันได้แต่เจ้ามันสมัยนี้ก็พอดไงตัวตัวไปกับชนประธานคณะกรรมการในยุคอนาคตปีมาหรือว่าผมร้องบริอังโกพอดไงมาที่ชอบตัวตัวแต่อย่างนั้นบางท่านจะนอนเมียนก็เจอโชว์ชั่วโมงมาโลกคณะศพบางพิการคัตบันมือฉบับมาเขียนอ่านจุมเรียบรูนเนียงบ่าคัตบันเซธาสหกุมไรอังโกอิงค์กับบอชนาทเจริญเรื่องประทินปฏิบัติอนาติปีในสหกุมไรอังโกมุ่ยประกาศชั่วไปไปจนโชว์ชั่วเกียร์ประทินปีนายคายกับนักคือนายปีมาไปประมุ่ยนายออสเตรียชามปีปันดับประใบปีมุ่นถาดกายมาไปประปีแล้วกินเลิกแล้วนายมาไปประมุ่ยนายออสเตรียไปง่ายบ่าไปเวลีกิจปีเมาดับปีไงตรองโรดดาวเมาบุญหรือเงี้ยดีกันไรติดเฟิร์นดาวโพชนียทานเรเกนคอร์ดรีสอร์ทดาวกรองชาร์ลัตรัตนอร์ทโรไลนาว่าห้างระบอลโลกแพจันทีหรือไอ้คณะกรรมการเรียกจำกับบอชนาทอนาติปีก็เมียนโลยศรุ่นเกียรติเทียนตุลซาเบลกรมปีโซนบุญปีโรยมาไพปีมาไพประมุยหาสมุยตัวแพ็กเกียจะตีปรึกษาตัวสับเลยตรงปีโซนบุญประมุ่นร้อยหกสับประมัยไปซับโซนประมุ่นลูกโซนสมบูรณ์ตีปรึกษาตัวสับเลยตรงปีโซนบุญประมร้อยหกสับดับประมุ่นโซนประมัยลูกพวงพอลตีปรึกษาตัวสับเลยตรงปีโซนบุญประมร้อยดับประมปีโซนปีห้าสับลูกสมนิมเลขาธิการตุลสับเลขประปีส่วนบุญประมวยรอยสายส่วนมวยสายซับส่วนประบายลูกพาวใหญ่อาเจ็บินิดตุลสับเลขประปีส่วนประมวยใบละหกสิบปีสามสิบประบุญสามสิบใบลูกอินสรีอาเจ็บินิดตุลสับเลขประปีส่วนบุญปีรอยสามสิบประมวยส่วนปีมาภัยใบระเบียบวัชนาตามระยะอีเมลเอาเซอีเมลเต้าโลกสกนึ่งมาอีเมลชัวสกเคนปรมบี at gmail.com sokken ไอเล็กปรมบี at gmail.com มาผมนึกเซอมันเจนโจ้ Facebook คณะสกFacebook ของเราคณะศพหาจีเงียนรายการไลฟ์หรือไอ้นี่ KENNETHSOK มาคณะศพโจทย์ตัวของ Facebook ตัวมาเมนเมสเซนเจอร์มาเจาะตรงบ้านมาครับทีนี้ตามเรียกตู้รศัพท์เล็กประปีรอยบุญประบุญรอยหกสับประบายแปดสับโซนประบุญประปีรอยบุญประมรอยหกสับดับประบุญโซนประบายปรมปีร้อยบุญปรมวยร้อยสายสมุยสายซับโซนปรมใบปรมปีร้อยบุญปรมร้อยดับปรมปีโซนปีห้าสับกาประกาศรัฐพอลไปกิจวัตรระจับชั่วปีเมาคราวปีบรรจับกาบอชนาทคณะกรรมการเรียกจำกาบอชนาทหนึ่งประกาศรัฐพอลไปกิจวัตรระจับชนาทที่ประเทศสหกุมไรอังโกอันดับที่ปีต่อตามสมเลยระบบสมาชิกสมาชิกาดับบานจูรุ่มของกาบอชนาทอาศัยโดยดับบานจมเรียบมาหังเลยยังเข้มเจรณากรรมการเรียกจำกาบอชนาทส่งกรุบอันเชยโลกรุบใส่เจียสมาชิกสมาชิกาจูรุ่มกาบอชนาทดับบานครุบครุบนี้ก็ไม่อาคารเลยส่งออกุนตุกเจียมุนสมเจตาลุนเนี่ยเจียสมาชิกบริองโกนครุบตุสตี
ដែលចូលរួមការបោះឆ្នោតលើកនេះបានតាមរយៈFacebookរបស់លោកខេនណាត់សុកដូចជម្រាបអរគុណណាស់គឺសរសេរ បាទពេលវេលាគឺបានបដូរពីថ្ងៃ26 ខែ7 មុនដំបូងថាថ្ងៃ26 ខែទឹកតាឡុកដូរមកថ្ងៃ26 6វិញបាទគឺថ្ងៃសៅព្រោះមានគេសុំមកអ្នកដែលថានឹងចូលរួមហ្នឹងគេឈប់ថ្ងៃសៅបាទដូច្នេះថ្ងៃសៅ26 6អូស្ទ្រីចាប់ពីម៉ោង12ថ្ងៃត្រង់រហូតដល់ម៉ោង4រសៀលម៉ោងនៅឆ្នេរខាងកើតនៃសហរដ្ឋអាមេរិក ត្រូវនៅម៉ោង3រសៀលដល់ម៉ោង7យប់ម៉ោងនៅខាងឆ្នេរខាងលិចបាទដូចជានៅកាលីនៅវ៉ាស៊ីនតោនស្ទេតជាដើមហើយក៏ត្រូវនៅម៉ោង6ល្ងាចដល់ម៉ោង10យប់ម៉ោងនៅអឺរ៉ុបជុំវិញប្រទេសបារាំងបាទហើយខាងអាស៊ីនិងអូស្ត្រាលីយប់ពេលហើយតើជាពិបាកនឹងមានលោកអ្នកមានណាចូលរួមបាទ ព្រោះមកពីម៉ោង3ម៉ោង4យប់ភ្លឺនោះបាទរហូតដល់ម៉ោង6ភ្លឺនៅអូស្ត្រាលីបាទខ្ញុំបាទសូមជម្រាបថាខ្ញុំក៏បានសូមជួយឈ្មោះម្នាក់និយាយដែរបាទមិនមែនថាចង់ធ្វើអីណាណាទេតែក្នុងករណីដែលពុំមានអ្នកណាទទួលយកតួនាទីនេះខ្ញុំសូមទទួលភារៈបាទដឹងថាវាធ្ងន់ប៉ុន្តែបើគ្មានអ្នកណា លោកចូលទៅជួយមើលជួយមើលស្ដាំឲ្យទេបើហើយជាពិបាកនឹងដើរទៅមុខណាស់ដូច្នេះខ្ញុំសូមពលីបាទពេលវេលាក៏មិនសូវមានតែខ្ញុំនឹងធ្វើមួយអាណត្តិរៀបចំឲ្យបានបើមិនបានទេក៏នឹងសូមលាលែងបាទហើយលាលែងហ្នឹងសូមតាមអាណត្តិទេគឺយ៉ាងច្រើនណាស់មួយឆ្នាំកន្លះឬ2ឆ្នាំ ខណៈបានការហើយយើងអាចនឹងអញ្ជើញស្វែងស្វែងឲ្យគេមកកាន់ការបើព្រោះកិច្ចការនេះជាកិច្ចការរបស់ខ្មែរដែលមានថាមពលខ្លាំងខ្លារ៉ាមិនមែនជាចាស់ដូចខ្ញុំបាទដែលដូចជានេះជាមួយទេឥឡូវនេះខ្ញុំនឹងស្ដាប់ពីក្រុមរបស់ខ្ញុំសូមជម្រាបលាតែប៉ុណ្ណេះចុះ